បាទសួស្តីបងប្អូនអរគ្នាស្វាគមន៍ជាថ្មីម្ដងទៀតមកកាន់ Channel Master Exam 1ថ្ងៃនេះខ្ញុំមានវីដេអូថ្មីមួយចង់មកចែកជូនបងប្អូនទាំងអស់គ្នាវីដេអូថ្មីនេះពិតជាមានសារៈសំខាន់មែនទែនសម្រាប់បងប្អូនដែលកាន់ការងារគណនេយ្យក៏ដូចជាការងារផ្សេងៗទាក់ទងជាមួយនឹងលុយកាក់បាទសម្រាប់កត់ឡើងកត់ចុះអីផ្សេងៗហ្នឹងជាធម្មតាមានលំអៀងតិចតួចហើយប៉ុន្តែបើសិនបើយើងប្រើរូបមន្តនេះយើងអាចកាត់លំអៀងនឹងចោលបានថ្ងៃនេះខ្ញុំបាទមានវីដេអូបន្ថែមពីវីដេអូចាស់របស់ខ្ញុំដែលខ្ញុំបង្ហាញអំពី round up round down អញ្ចឹងថ្ងៃនេះខ្ញុំប្រើរូបមន្ត round ប៉ុន្តែខ្ញុំកំណត់លក្ខខណ្ឌចំនួន4លក្ខខណ្ឌ4នោះមាន round to 0 round to 1 round to 2 round to value អញ្ចឹងលក្ខខណ្ឌនីមួយៗខ្ញុំនឹងលម្អិតវាខ្ញុំនឹងបង្ហាញខ្ញុំនឹងជម្រាបបងប្អូនលម្អិតពីលក្ខខណ្ឌនីមួយៗថាតើលក្ខខណ្ឌមួយនេះយើងប្រើវាសម្រាប់កំណត់លក្ខខណ្ឌយ៉ាងម៉េចបាទអូខេយើងទៅអនុវត្តទាំងអស់គ្នាអញ្ចឹង round to 0យើងប្រើសម្រាប់កំណត់លេខនៅខាងមុខក្បៀសនេះប្រសិនបើលេខហ្នឹងក្រោម5យើងកំណត់ឲ្យវាបាទស្មើលក្ខខណ្ឌវាមកវិញយើងអត់យកអាក្រោយខាងក្រោយក្បៀស3លេខហ្នឹងយើងអត់យកមកទេយើងកំណត់តែលក្ខខណ្ឌខាងមុខក្បៀសយកមកបាទស្រង់ចំនួនខាងមុខក្បៀសយកមកណាប៉ុន្តែបើសិនបើលេខនៅខាងមុខក្បៀសនេះវាធំឬស្មើ5វានឹងកត់ឡើងsorry ខាងក្រោយក្បៀសនេះបើសិនបើលេខវាធំជាងឬស្មើ5វានឹងកត់លេខនឹងឡើងបាទកត់លេខនឹងមួយលេខឡើង round up ណាកត់ឡើងបាទឥឡូវយើងទៅឧទាហរណ៍ទាំងអស់គ្នាស្មើ round បើបងខ្យល់ចុចក្បៀស0អញ្ចឹងវានឹងស្រង់លេខខាងមុខក្បៀសមកបាទបើសិនបើលេខនោះនៅខាងក្រោយក្បៀសលក្ខខណ្ឌតូចជាង5បាទយើងអស់មកបាទអញ្ចឹងខ្ញុំបង្ហាញបន្តិចបើសិនបើលេខនេះធំជាង5ណាធំជាងឬស្មើ5អញ្ចឹងវានឹងប្រកួតឡើងលេខ235បាទ235អានេះឧទាហរណ៍លេខនេះ8អញ្ចឹងវានឹងប្រកួតឡើង322បាទបើថាបើសិនបើលេខទាំងអស់នេះធំជាង5ខាងក្រោយចុចអញ្ចឹងវានឹងប្រកួតឡើងប៉ុន្តែបើសិនបើលេខនេះតូចជាង5វាអត់ប្រកួតឡើងទេបើសិនវាធំជាងស្មើ5វាប្រកួតឡើងឥឡូវខ្ញុំវាយឡើងវិញអត់ប្រកួតបាទអូខេធម្មតាវិញចំណែក round 1 round to 1យើងប្រើសម្រាប់កំណត់លក្ខខណ្ឌយកលេខខាងក្រោយចុចចំនួន1ខ្ទង់បាទស្រង់ខ្ទង់ស្រង់យ៉ាងម៉េចឧទាហរណ៍លេខយើង234.120ប៉ុន្តែយើងស្រង់តែមួយខ្ទង់ទេគឺលេខ1បាទអានេះដូចគ្នា321.2អញ្ចឹងយើងស្រង់លេខខាងក្រោយចុចមួយខ្ទង់អាចខាងក្រោយក្បៀសឬខាងក្រោយចុចហ្នឹងមួយកន្ទង់បាទមួយខ្ទង់របស់យើងតោះយើងទៅអនុវត្តអ្នកគ្នាស្មើ round បាទវងខ្យល់ចុចមកលេខ1បាទវានឹងស្រង់លេខខាងក្រោយក្បៀសយើងមួយខ្ទង់ខាងក្រោយក្បៀសឬខាងក្រោយចុចអាស្រ័យយើងកំណត់ទេអញ្ចឹងវានឹងស្រង់លេខខាងក្រោយមួយចំណែក round 2 គឺយើងប្រើសម្រាប់ស្រង់ខាងក្រោយក្បៀសរបស់យើងនេះ2ខ្ទង់បាទ2ខ្ទង់អូខេក្បៀស2ខ្ទង់បាទអូខេខ្ញុំស្រង់មកទាំងពីរអញ្ចឹងខ្ញុំបន្ថែមឲ្យកាន់ច្បាស់ពីលើម្ដងទៀត round to 0សម្រាប់ស្រង់ទិន្នន័យខាងមុខក្បៀសបាទប៉ុន្តែប្រសិនបើខាងក្រោយក្បៀសធំជាងឬស្មើ5វានឹងប្រកួតឡើងមួយលេខបាទប្រកួតឡើងមួយលេខចំណែក round to 1សម្រាប់ស្រង់លេខខាងក្រោយក្បៀសឬខាងក្រោយចុចនឹងចំនួន1លេខបាទចំណែក round to 2បាទ round 2គឺយើងប្រើសម្រាប់ស្រង់ទិន្នន័យខាងក្រោយក្បៀសឬខាងក្រោយចុចចំនួន2ខ្ទង់បាទចំណែក round to value គឺជាលក្ខខណ្ឌពិសេសយើងប្រើវាសម្រាប់
កំណត់លក្ខខណ្ឌដែលយើងត្រូវការដែលយើងមានតម្រូវការកំណត់យ៉ាងម៉េចឧទាហរណ៍ខ្ញុំចង់កំណត់យកលេខតែ230អានេះ320មកទេអញ្ចឹងយើងអាចកំណត់វាមក round បាទក្បៀស1អញ្ចឹងយើងចង់កាត់ចេញលេខខាងមុខក្បៀសឬខាងមុខចុចហ្នឹងចេញមួយលេខអញ្ចឹងធម្មតា234យើងកំណត់ដកវាចេញ1គឺដកលេខ4ចេញអញ្ចឹងវានៅសល់តែ230អញ្ចឹងយើងឧទាហរណ៍មើលទៅ230អូខេអញ្ចឹងវានៅសល់តែ230ដោយសារយើងកំណត់វាដកវាចេញមួយលេខអញ្ចឹងយើងចង់ដឹងថាដកមួយលេខទៀតមើលសល់ប៉ុន្មានអញ្ចឹងដកមួយលេខទៀតសល់តែ200ទេអាលើបាទសល់200អាក្រោមសល់តែ300បាទអញ្ចឹងខ្ញុំសង្ខេបកន្លែងលក្ខខណ្ឌទី4នេះ round to value សម្រាប់កំណត់លក្ខខណ្ឌដែលយើងចង់កំណត់វានៅខាងមុខក្បៀសឬខាងមុខចុចបាទយើងកំណត់លក្ខខណ្ឌវាយើងចង់បង្កើនឬក៏ចង់បន្ថយវាបាទអូខេអរគុណច្រើនសម្រាប់វីដេអូខ្ញុំមានប៉ុណ្ណឹងចំពោះលក្ខខណ្ឌ round គឺមាន4លក្ខខណ្ឌនឹងសម្រាប់បងប្អូនទាំងអស់គ្នាអាចយកទៅអនុវត្តបានចំពោះបងប្អូនដែលអត់ទាន់យល់ច្បាស់ទៅលើលក្ខខណ្ឌទាំង4នេះបងប្អូនអាច comment នៅខាងក្រោមវីដេអូខ្ញុំបានទៅលើលក្ខខណ្ឌទាំងអស់ហ្នឹងបើសិនបងប្អូនច្បាស់មួយណាបងប្អូនអាច comment សួរបានខ្ញុំនឹងបង្ហាញ detail បន្ថែមទៀតនៅវីដេអូក្រោយៗអរគុណសម្រាប់បងប្អូនដែលទាន់ចុច subscribe នៅលើ channel របស់យើងខ្ញុំបានដែលមានឈ្មោះថា Master Exam 101បងប្អូនអាចចុច subscribe បានដើម្បីទទួលបានវីដេអូថ្មីមុនគេក៏ដូចជាវីដេអូនឹងលឺល្អៗពីខ្ញុំបាទអូខេអរគុណច្រើនបាទជម្រាបលា